ស្វាគមន៍លោកលោកស្រីនិងអ្នកកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីៗពី Channel Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីក្តៅៗប្រិយមិត្តដែលតាក់ទងទៅនឹងនៅដើមខែវិច្ឆិកាឆ្នាំ 2021 នេះមានការបាញ់បោះពីរលើកក្នុងក្រុងសៀមរាបខេត្តសៀមរាបខ្មាន់កំភ្លើងម្នាក់ ខណៈចេញពីហាងផឹកស៊ីនៅហាងម៉ៃខ្មិចប្រាំក្នុងសភាពស្រវឹងជោគជាំក៏បានដកកំភ្លើងនឹងបាញ់មួយគ្រាប់បាទភ្ញុចដីបញ្ចេញកំហឹងដែលសង្ស័យបាទប្រហែលមកពីរឿងស្រីញីនេះបើតាមសម្ដីរបស់សមន្តកិច្ចករណីនេះបានកើតឡើងកាលពីវេលាម៉ោង ប្រភពពីសមត្ថកិច្ចបានឲ្យដឹងថាខ្មាន់កំភ្លើងរូបនេះមានគ្នាពីរទៅបីនាក់បាននាំគ្នាមកផឹកស៊ីនៅហាងម៉ៃខ្មិចប្រាំលូពេលស្រវឹងជោគជាំហើយតស្រដីគ្នាក៏ចាញ់មកក្រៅហាងរួចក៏ដកកំភ្លើងបាទបាញ់ភ្និចដីមួយគ្រាប់គំរាមដៃគូមកខាងទៀតប៉ុន្តែបន្ទាប់ពីបាញ់រួចជុតនេះក៏ឡើងជិះរថយន្តទំនើបមួយគ្រឿងពាក់ស្លាកលេខរត់ពីកៅ 9 ប្រាំ4កែ8កិច្ចខ្លួនបាត់ស្រមោលឈឹងប្រភពពីសមត្ថកិច្ចបានឲ្យដឹងថាករណីបាញ់បោះនេះកំពុងចម្រុះខេត្តបានចុះស្រាវជ្រាវដល់ពីទីកន្លែងកើតហេតុដើម្បីស្វែងរកជនបង្កយកមកផ្ដន់ធាទោសទៅតាមផ្លូវច្បាប់ឲ្យខណ្ឌតែបានព្រោះបានស្គាល់លេខរថយន្តរួចទៅហើយហើយក៏មានការបាញ់បោះមួយករណីទៀតដែរដោយមជ្ឈដ្ឋានបាទនេះសង្ស័យដោយសារភ្លើងប្រច័ណ្ឌដោយមន្ត្រីអាវុធហត្ថម្នាក់នឹងបានដកកំភ្លើងបាញ់ភ្និចដី នៅមុខស្ថានីយ៍ប្រេងឥន្ធនៈសូរិយាកាលពីវេលាម៉ោង9:01 និង30នាទីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021ស្ថិតក្នុងភូមិតាវៀនសង្កាត់សាលាកំរើក្រុងនឹងខេត្តសៀមរាបមន្ត្រីអាវុធហត្ថរូបនេះត្រូវបានគេស្គាល់ថាជាលោកវរៈសំណៃត្រីបាអាងសែនហើយចិត្តនាយការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជននៃកងបារៀបអាវុធហត្ថខេត្តសៀមរាប ក៏ត្រូវបានបាទកម្លាំងព្រំប្រទានកងរាជអាវុធហត្ថខេត្រចាប់ខ្លួនបញ្ជូនទៅសាលាដំបងខេត្តសៀមរាបនាថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2021បើតាមមកដំសន័យត្រីប៉ាវ៉ានិតមេបញ្ជាការកងរាជអាវុធហត្ថបាទខេត្តបានឲ្យដឹងផងដែរថានៅវេលាម៉ោង9:15នាទីយប់ថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021នៅចំណុចបាទស្ថានីយ៍ប្រេងឥន្ធនៈសូរិយាក្នុងភូមិតាវៀនសង្កាត់សាលាកំរើបាទក្រុងសៀមរាប លោកវិរៈសណៃត្រីអាងសែននាយការិយាល័យប្រឆាំងការជួញដូរមនុស្សនៃកងរាជអាវុធហត្ថខេត្របានមានទំនាស់ពាក្យសម្ដីជាមួយឈ្មោះហាតសុភាភេទប្រុសអាយុ32ឆ្នាំជាអាជីវករមានទីលំនៅក្នុងភូមិបាខុនមកឃុំបាកណ្ដែនបាស្រុកប្រាសាទបាគងខេត្តសៀមរាប ក្រោយមានទំនាស់លោកអាងបាសែនបានយកកំភ្លើងខ្លីម៉ាក់ Z8បាកៅ 38បាញ់ខ្ជិចដីមួយគ្រាប់នឹងខ្ទៀតបាបំណៃថ្មទៅត្រូវឈ្មោះថាហាតសុភាបណ្ដាលឲ្យរលាត់ក្រោមត្របកផ្នែកខាងស្ដាំរងរបួសស្រាលបន្ទាប់មកភាគីរបស់ឈ្មោះបាហាតសុភាបាននាំគ្រីគ្នាមិនស្គាល់ឈ្មោះមកជាបន្តបន្ទាប់រួចក៏បានបាញ់ពីរគ្រាប់ ដោយកំភ្លើងក្លែងមិនស្គាល់ម៉ាកដែលមិនបណ្ដាលឲ្យអ្នកណារងរបួសនោះទេក្រោយពេលកើតហេតុកម្លាំងកងរាជអាវុធហត្ថខេត្របានចុះទៅដល់កន្លែងកើតហេតុធ្វើការស៊ើបអង្កេតប្រមូលបានវត្ថុតាងនិងនាំខ្លួនឈ្មោះថាអាងសែនបញ្ជូនមកបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តដើម្បីបន្តធ្វើការស្រាវជ្រាវនិងអនុវត្តតាមនីតិវិធី លោកឧត្តមសេនីយ៍ត្រីអេងហ៊ីងអ្នកនាំពាក្យកងរាជអាវុធហត្ថលោកទេប្រទេសបានបញ្ជាឲ្យដឹងថាកងរាជអាវុធហត្ថនឹងបន្តធ្វើការស៊ើបអង្កេតស្រាវជ្រាវរកវត្ថុតាងនិងបុគ្គលដែលពាក់ព័ន្ធនឹងអំពើល្មើសនេះដោយភាពយុត្តិធម៌និងម៉ឺងម៉ាត់ជាទីបំផុតជាមួយគ្នានេះកងរាជអាវុធហត្ថសូមអភ័យទោសជាសាធារណៈចំពោះទង្វើរបស់យោធិននៃកងរាជអាវុធហត្ថបាទខាងលើក៏ដូចជាយោធិនចំនួន 2 រូប នៃកងរាជអាវុធហត្ថខេត្តក្រចេះដែលបានប្រព្រឹត្តនាពេលកន្លងទៅផងដែរនាយឧត្តមសេនីយ៍សៅសខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសធ្លាប់បានប្រកាសថាសម្រាប់អាវុធហត្ថមានទិសស្លោក
chia trái vì sai bằng hai phần. Xâm rạp ở biếp thư vơ ca rù miền. Tí mùi, châm phua bà tê chết trời tại cà bìa. Tí bì, châm phua bà chia trời tại bàm rào. Tí bầy, châm phua chấp mập trời tại cổ rúp. Nâng tí buồn, châm phua bọt làm mơ trời tại bàm rào. Nhưng châm phua bà tê bà, nơi xìm riếp. Ngay tí mùi, bà có bánh, bà tọa bà tiết có bánh. Cái thơ bì cả rằng ấy, bà thamay cái đai nâng tàm rõ. Hai sát tay chia, bà nè miên tu nền tí nâng thông đông tại thiệt. Bà, lô bà rẻ sân ấy trái nữa. Mình tôi ta cho nó về mà đó bà quạt lên từ bành kia chơi lô kia thì túi quạt tiền gặp lần bành đầy lên như thế bà đấy cứ thân nạ về đây sau này trái an xài bà an xài bà đừng nghe lời đi gặp bông tai bà co sang sầm nằm rương bành chun từ tà cả tiệt tương từ đến an thà bát phò miên về mặt cổ miên tập bắp năng đái bà lược tới lừa lừa tới khóc đào tất cả nam muôn nu có sông khăn tây ở phải tụ. Chỉ trong khai minh sáng đa sông chùm riêng liên bản.